សាពិស័យវេសជាតៃណានតាបមន្តាកតាវិយយានិសេតវិសង្ខរាងសេសញ្ញាបេបរាសញ្ញាអាខេតាមេសាពតសាបតិយសាបបាណេណាសាបសាបនវិរេតបរតតានតាមភណមមហេព្រះបរតអណាតៃញាងពើបលឹកនៃពោសាទីកជាទាំងអោឲ្យវិនិយតើដោយជាអោសតវិសេដល់ប្រកបដោយមន្តបមយ៉ាងទៀព្រះបរតអណាតៃខត់បងនៅសេចក្តីអន្តរាយដសេះរបស់សត្វទាំងអោក្នុងអាណាខេតទាំងមូលដោយប្រកាសទាំងពួងសពសពកាយើងតែសតឥឡូវនេះនៅព្រះបរតនោះ